រងទៀតជ្រាបសួរថ្ងៃនេះខ្ញុំមកលេងនៅផ្ទះថ្មៃ Go Home ណាប្រហែលជាមានបងប្អូនខ្លាក៏បានស្គាល់គាត់តាមរយៈ YouTube មើលលេងហើយអញ្ចឹងទៅក៏ខ្ញុំមកចាក់សទ្ធាបន្តិចបន្តួចជូនទៅដែលចាក់ចរីឲ្យគាត់ធ្វើទៀនបន្តឲ្យខ្ញុំថាហើយខ្ញុំក៏ទឹកមកបានប្រហែលជាមួយអាទិត្យដែរជាខ្ញុំនៅ Richmond Virginia បងប្អូន Virginia ចង់ដូនេសិនទេនៅ Richmond Virginia ចង់ដូនេសិនជួយចាស់ជរាឬក៏កុមារដែលពុកម្ដាយខ្វះខាតអីតេកតងទៅគាត់ទៅហើយផ្ញើវេលុយមកតាមគាត់មកគឺបានមកដល់គាត់ហើយព្រោះខ្ញុំក៏តាមដានYouTube មើលគាត់ជារៀងរហូតគាត់បង្ហាញបកកែតើហ្មងមិនយើងតាមទឹកទៅខ្ញុំជួយមើលចាមិនថា5 2ម៉ោងទេហើយថ្ងៃនេះគឺខ្ញុំត្រូវទៅសៀមរាបទៅលេងខាងសាច់ញាតិខាងគ្រួសារខ្ញុំហើយខ្ញុំថាចាំមើលតាមផ្លូវមកឃើញមានបកូលអង្កែ012ចាំផ្ទះគាត់នៅជាប់ហ្នឹងហើយចឹងទៅរកឃើញមែនរកឃើញហើយជាពិសេសចំណាំឲ្យលើដើរឡើងមើលសគាត់នេះអូថាគាត់ច្បាស់ចំណាំផ្ទះហើយតាមបាត់ឡានបាត់បាត់ម្ចាស់តែអញ្ចឹងទៅសូមជម្រាបទៅដល់បងប្អូនយើងទាំងអស់គ្នាដែលនៅខាងក្រៅប្រទេសរងមានចិត្តសទ្ធាអីគឺចាប់អ្នកផលទៅតាមសទ្ធាអត់មានណាគេបខំទេតែអញ្ចឹងសូមជម្រាបលាទាំងអស់គ្នាតែទន្ទឹមនឹងនឹងតែខ្ញុំបាទសូមថ្លែងអរគុណដល់បងប្អូនស្រីនៅបងខ្ញុំឯងបងនេះឡើងមកយើងបាទបាទនៅណែលោកបានជើងមកដល់ផ្ទះបាទសប្រាយមីបងប្អូនអត់តាមមកមកទឹកវិញផងទេបាទនៅស្ទីងបងប្អូននៅស្ទីងអត់យកវិញសាយទៅអើបងប្អូនចេះប៉ុណ្ណានមិត្តភាពបងប្អូនវាចេញវាណែឌួងចិត្តតបរសនិយាយថាលោកមិនប្រកាន់ទេទៅថ្មីកូនសម្មិទ្ធមកមិនក្តៅបាទប៉ុន្តែវាជាអានេះគឺថាក្រុមថតទៅជាលោកសាវរីលោកបានជិះមកដល់ស្ទះបាយជាបាត់ព្រៃអហើយណែឈុតនេះបាទក្លឹបនេះបងប្អូនដែលមិនពេញចិត្តមិនចូលចិត្តចង់មើលសូមស្គីបព្រោះអានេះវាជាលក្ខណៈប្រវត្តិសាស្ត្រសណ្ឋាគមន៍ក្រុមទៅជាលោកសាវរីបាទដូចជារៀបចឹងគេថាមិនមែនសម្រាប់សាលមកដូនទីតូចទេក្រតាលោកខំជិះមកដល់ផ្ទះបាទម្លាយថតទៅជាអនុសាវរីយ៍ជំនែជារបស់រុស្ស៊ីថ្ងៃទី1ថ្ងៃទី1ថ្ងៃនេះថ្ងៃទី2ខែ1ឆ្នាំ2019បាទមកចូល19ឆ្លងឆ្នាំបាទកាត់មកមកឆ្លងឆ្នាំនៅផ្ទះខ្មែរគោអ្នកទី1ក្នុងឆ្នាំ2019ទី1ទី1បាទទី1ហ៎បាទមនុស្សទី1ក៏ដែរវិញក៏តែតែមកអូនបាទអរគុណសូមជម្រាបលាសុខសប្បាយបាទទៅជួនបានរូបបាទទៅពីរនាក់ផងណាសួស្តីទៅជួនសុខភាពល្អយូរយូរអរគុណដើម្បីជួយដល់សង្គមយើងចាបាទចាំជម្រាបលាចាជម្រាបលាចាអរគុណបងអរគុណបងទាំងអស់បានមកឆៃទេបាទអត់អីទេចាអរគុណបានជើញមកតែនេះថោកអាវថាមកខ្ញុំពុកញ៉ាំលេងទៅចាបាយចាចាជម្រាបលាសុខសប្បាយតាមផ្លូវចានេះខ្ញុំទី1ផងនេះបាទខ្លាចខ្ញុំទី5ចាំការបន្តឆ្នាំអោយទៅតែចាំតែគុំអត់គូអូចឹងហ៎អូតាគាត់ណែមើលពីគូយើងនៅវាវិញទីតាបរណៃយើងអ្នកនៅក្នុងក្នុងក្នុងពរបលជូនយើងណាហើយយើងគូបាល់យើងផុតវាពរបលជូនហ្នឹងណាអោយមកមួយទៀតណាតែស្តាប់បាត់ហើយពីបាទគឺរិទ្ធតាសប្បាយជាងបាទហើយជាងឡងហើយគូបាទបានជាងអាជីវកម្មដល់ឡងនេះទៀតអត់និយាយក៏ហើយប្រុសខ្ញុំមិននៅខ្ញុំដឹងបាទខ្ញុំដឹងថាបើខ្ញុំចេញផុតពីអាចូលយើងនៅណាឲ្យតែយើងមានលុយកាក់ចាយមានប្រាក់ត្រែមានចិត្តបាយគុំចៅរស់នៅសំដុំចាយើងអត់កំណត់ទីទេតែមែនបាទឥឡូវខ្ញុំពុះចេញអាពីដល់មកទៀតបាទឥឡូវខ្ញុំទៅខំខំបាទចាបងវិញ38ដុល្លារខ្ញុំមានអាយុពេញអ្នកដែរអូជួយ13ឆ្នាំជាង4ឆ្នាំបងពីកាលឆ្នាំ80 80ចាឆ្នាំ80ឆ្នាំបងសាយជីកប៉ាល់គាត់ជួយព្រមស្គាល់ព្រះផងថ្ងៃសាយដែរតើតាំង81ដូចគ្នាចាអរគុណច
ឯណៃស្ទេកដងមកមុនគេដងទឹកឯងដោយដងឡតដងទៅណាទីណាចោចចាអរបាទចាអរបីនៅនឹងដូចកំណើខ្ញុំហ្នឹងខ្ញុំនៅយូរឡើងជាង30ឆ្នាំហ្នឹងដូចកំណើផងខ្ញុំមិនចាំកំណើនៅនឹងចាំចាំកំណើសុខសប្បាយខ្ញុំនៅស្រុកខែយើងបានតែ20ឆ្នាំតើខ្ញុំនៅខែជាង1ឆ្នាំហើយខ្ញុំសប្បាយចិត្តពុំធ្វើមែនទេតែពេលដែលគាត់ទៅអខៅឯណាណាខ្ញុំនឹងធ្វើខ្ញុំមើលអាដែងពេមើលយូធូបខ្ញុំតាំងដល់ក្បួនធ្វើណានេះហើយជីវិតអាដែងទី2របស់ខ្ញុំដែលបានឆ្លងកាត់ទៅដល់កន្លែងនឹងហើយដូចជាកន្លែងឲ្យខ្ញុំឆ្លងមកដល់អាមេរិកចាខ្ញុំអត់ភ្លេចប៉ុន្មានខ្ញុំមើលវីដេអូវាអត់មានហេតុក្នុងបែបបងប្អូនប៉ុន្តែវាមិនហេតុដល់ខ្ញុំចាទៅផ្ទាល់នេះទៅផ្ទាល់ហ្នឹងហើយកាត់ព្រៃឲ្យបងហើយកាត់ព្រៃអស់ហ្នឹងហើយខ្ញុំយើងទៅបែបអីនឹងហ្នឹងកាត់ខ្ញុំញ៉ាំពីអីមកជាខ្ញុំមានដើមជាអីហ្នឹងឯងបាទតូនបាទជាអីក៏តោះខ្ញុំមានទៅព្រៃទៅព្រៃអស់ហើយហ្នឹងបាទធ្វើយ៉ាងជួយការកាត់សំស្ងាត់គេជាសញ្ញាកន្លែងណាសញ្ញានឹងកន្លែងយេស៊ូវចាយេព្រះហេយេស៊ូវនឹងវត្តយើងនៅទល់មុខនៅនៃជាហៀងជាហៀងទល់មុខជាហៀងគ្នាហ្នឹងហើយខ្ញុំកូនរបស់នៅជាវត្តហ្នឹងហើយសកាត់5ចាខ្ញុំនៅវិសកាត់ខ្ញុំឲ្យទៅនៅសកាត់9ហាសកាត់9ខ្ញុំនៅចិត្តនៅនៃលោកកុងទេហ៎បាទខ្ញុំមកដល់ឯងមកដល់លោកកុងបាទនៅកន្លែងជាខែកុងទៅសកាត់2គេបាត់ទៅគេឲ្យពួកដូចថាវាស័យតប្រមាណគ្រប់ប្រពន្ធខ្ញុំគេដឹកទៅកាត់ជើងណាកាត់ទៅប្រមាណហ្នឹងគេបញ្ជូនទៅសកាត់9បាទខ្ញុំនឹកចៃពុះនៅសកាត់9ហ៎យេអូតាសកាត់9ចា That's the line ចាគេទៅទឹកខាន់ដីមូលហ្នឹងហើយដូចអរគុណដែរក្នុងសម័យនេះដែលយើងបានតម្រូវគ្នាទៅសារ YouTube ទៅសារ Facebook ខ្ញុំបានឃើញទៅចែកដល់គេអូយ៉ាងហ្នឹងបាទអត់ដឹងអីទេខ្ញុំបានលេងទៅចឹងហ្នឹងឃើញទៅឃើញបាទគាត់ចាប់មើលរហូតអស់ពីមកភាកទៅមកភាកនឹងតភាកមើលលេងចឹងណាមកពីភពលោកបាទបាទលោកខ្ញុំជិះមកលុបទៅរបស់ខ្ញុំចំណាយ2ម៉ោងចឹងណា2ម៉ោងជួបអានៅ Facebook.com ហើយនៅ online ទៅដើម្បីទទួលផ្លូវបាទលោកចង់ផ្លាស់មកលេខតចឹងណាបងមើលតតវាទុកចឹងអានេះខ្ញុំអត់ខ្លាចខ្ញុំហ្នឹងឯងតែយើងធ្វើចាបាទហើយទៅអាជីវិតយើងគឺវាមិនផ្សេងណាចាបើលោកមកទៅដល់តែហើយព្រោះមកទៅវត្តមនុស្សទីការទីការយើងរត់ទៅទីរបងបាទតែយើងផ្លាស់ទៅនេះទៅទៀតទៅផ្លាស់ទៅផ្លាស់ដើម្បីខំប្រឹងលើកថាវាសមាជិកចូលទៅហើយហើយតាមគោលហើយលោកតាមយល់ថាតែខ្ញុំនឹងមានកម្លាំងស្ដៅរបស់ខ្ញុំគេគេទៅយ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 េគេបានពេលទេអាលីវីដេអូណែអត់ខំលីទេបាទខ្លួនឯងព្រីបាទអាឡងឯណាអត់ទាំងឯងដាក់ទឹកក្នុងរបស់ខ្ញុំដល់បាទខ្ញុំមិនខែរឿងលីទៅប្រពន្ធខ្លួនក៏លោកលោកមើលពេញចិត្តទៅលោករអឯងដល់លីដាក់ទៅយ៉ាងណាមើលខ្វះអ្នកមើលចាលោកអ្នកមើលមិនចេះខ្វះទេហ្នឹងហើយដល់ឥឡូវហ្នឹងនៅលោវែលតែនៅសុកទឹកកាទៀវឯងចាក់ចាំមើលស្បែកគោបាទដល់ចេះកាត់ឡាយឲ្យយើងណាតែខ្មែរគោគាត់ណែមានតែតែមុំមើលខ្មែរគោហ្នឹងហើយយើងមកវិញអាអាមេរិកនោះចេះខ្វះឯងជាជួយបាទទៅយ៉ាងណាបាទលោកអូខេឥឡូវពេលលាចាចែកអស់ពេលហ្នឹងអស់ពេលអរគុណចាជម្រាបលាចាចាជម្រាបលាចាអរគុណច្រើនបានជើញមកចាចាអរគុណច្រើនចាអរគុណច្រើនមានសណ្ដានមកឆាំងចូលមកដល់ហើយបាទឡើងមើលទេអាម៉ាក់ទៅអាយ៉ាតាមខ្លួនមនុស្សល្អហើយមិនបានគេកាត់គេធ្វើខ្នល់គេប៉រីចចាអូត្រង់មកវិញត្រង់មកវិញចាត្រង់មកវិញហើយខ្ញុំធ្វើសំដីជូនតែពុកម្ដាយខ្ញុំអីចឹងនៅថ្ងៃនៅផ្ទះរៃចេថ្ងៃទី7មកមកវិញចាមកវិញជម្រាបជូនបងប្អូនទាំងអស់ចាចាខ្ញុំទៅលេងចាប្រាប់មកតាមទៅចាចា
ចាអរគុណបងប្អូនជម្រាបលាចាអរគុណច្រើន